សួស្តីអ្នកនាងអឺប្រៀបនេះទិញមកបាយខ្ទង់បានចិត្តបានតរៃហើយអឺថ្ងៃទី10ថ្ងៃទី1ខែ11ឆ្នាំ2022គឺពងមកក្របចង់និយាយថាអឺពងបានមកក្របអីដោយសារតែខ្ញុំមិនមានទ្រង់ដាក់ទេហើយអាខាងនោះដាក់អឺ3គូចូលគ្នាពងហ្នឹងពងអាមេចាស់បានន័យថាអឺខែទិញគេហ្នឹងទិញតែមួយគូទេក៏ប៉ុន្តែគាត់អឺទិញឲ្យមកទាំងអស់ហ្មងទាំង4គូ4គូ1 4គូអត់មួយគូអញ្ចឹងណាអឺគាត់ឲ្យមកប្រៀបហ្នឹងទាំងអស់មើល4គូ4គូវា8ត្រូវហើយអឺ8 8ហិចថែមមួយទៀត9គ្រាប់អញ្ចឹង9គ្រាប់ប្រៀបកញ្ញាមួយគ្រាប់កញ្ញាស្អាតមែនតើពណ៌ខ្មៅតែក៏មិនដឹងថាគេបកាត់មិនទេបានកញ្ញាអឺនៅខាងនោះគឺ3គូ3អឺប្រៀបអឺ7គ្រាប់នៅខាងត្រង់នោះគេគាត់វារៀងធំជាងត្រង់នេះប្រមុនខ្ញុំដាក់ក្នុងត្រង់នេះដែរក៏មិនតែវាអត់ទៅហ៊ានចូលស៊ីចំណីទេអាពកខ្មៅនោះវាខ្លាចគេខ្លាំងមែនតើពួកវាកញ្ញាវាខុសគេហងហើយក៏ទុយវាអត់បាសដូចគេទេហើយស្អាតមែនតើពកខ្មៅខ្ញុំស្រឡាញ់មែនតើក៏មិនតែវារៀងផ្អើលផ្អើលអ៊ីចឹងណាហើយអឺនេះពងបានមកគ្រាប់អីចាំមើលថ្ងៃទីម៉ានយកអីចឹងណាតែថាតែខ្ញុំកាមេរ៉ារបស់ខ្ញុំខូចយើងខ្ញុំអត់បានដាក់ថតទេអញ្ចឹងអឺនេះព្រៀបកងោកមេចាស់ហើយនៅក្នុងនោះមេចាស់មកគូដែររត់សពុកអីគ្នាច្រើនមែនក៏តែវាមេចាស់បានន័យថាពួកហ្នឹងសន្តកូនវាអញ្ចឹងវាអត់ខ្លាចទេមកកន្លែងហ្នឹងវាឆ្នះគេមកគូហ្នឹងអញ្ចឹងវារត់សពុកជារឿងធម្មតាអត់មានណាគេហ៊ានទៅធ្វើអីវាទេគឺនៅខាងនោះអូខេអញ្ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងទេគ្នាយើងចង់ដឹងថាប្រៀបវាក្រាបមែនខក្រាបមែនថ្ងៃ21ថ្ងៃដូចមួយដែរមែនឬក៏20ជាងអីចឹងព្រោះមួយតែ21ថ្ងៃវាញុះហើយតែមែនថា21ថ្ងៃវាញុះអស់ហើយ20ជាងបាត់វាញុះអស់មួយព្រោះវាពងច្រើនវាញុះមែនថាមួយថ្ងៃញុះទាំងអស់ហីមួយថ្ងៃប្រហែលជា20ឧទាហរណ៍ថាញាស់ពេលព្រឹកអញ្ចឹង24ម៉ោងប្រហែលជាញាស់បាន3 4ហ្នឹង5អីហ្នឹងទៅអូខេអ្នកនាងអញ្ចឹងគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយខ្ញុំធ្វើវីដេអូជ្រើសថ្ងៃអរគុណបាយបាយអ្នកនាងជួបគ្នាវីដេអូក្រោយ